សូមគោរពជម្រាបសួរនាងខ្ញុំឈ្មោះសុយបណ្ឌិតជាគ្រូបង្រៀនថ្នាក់ទី1នៅសាលាបឋមសិក្សាកំពង់ប៉ិលស្រុកពេរៀងខេត្តព្រៃវែងថ្ងៃនេះនាងខ្ញុំបានលើកយកមុខវិជ្ជាសិក្សាសង្គមដែលនឹងរៀនពីចំពុកទី3មេរៀនទី1កិច្ចការខ្ញុំនៅផ្ទះនិងនៅសាលារៀនចាក្នុងថ្ងៃនេះនាងខ្ញុំលើក យកចំណុចមួយគឺចំណុចកមុនទៅសាលារៀនមេរៀននេះមានគោលបំណងចង់ឲ្យសិស្សចេះរៀបចំសម្ភារៈសិក្សាបានត្រឹមត្រូវហើយនិងរៀបចំស្លៀកពាក់មុននឹងទៅសាលារៀនចាបានត្រឹមត្រូវចាសួស្តីកូនកូនជាទីស្រឡាញ់របស់អ្នកគ្រូទាំងអស់គ្នាត្រឡប់មកជួបអ្នកគ្រូសាជាថ្មីតើថ្ងៃនេះកូនកូនសុខសប្បាយជាទេ ចាកូនសុខសប្បាយចំណែកអ្នកគ្រូវិញក៏សុខសប្បាយដូចកូនកូនដែរមុននឹងសិក្សាជាមួយអ្នកគ្រូតើកូនកូនបានធ្វើអនាម័យខ្លួនប្រាណហើយឬនៅកូនចាអញ្ចឹងកូនត្រូវធ្វើអនាម័យខ្លួនប្រាណងូតទឹកដោះសាប៊ូជាពិសេសកូនត្រូវឧស្សាហ៍លាងសម្អាតដៃកូនឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូជែលឬក៏អាល់កុលដើម្បីឲ្យកូនកូនជាផុតពីជំងឺផ្សេងៗជាពិសេសជំងឺប្រភេទថ្មីគឺជំងឺកូវីដ-19 ចាតើកូនកូនបានត្រៀមសម្ភារៈសិក្សាជាមួយអ្នកគ្រូហើយឬនៅកូនចាអញ្ចឹងសម្ភារៈសិក្សារបស់យើងថ្ងៃនេះក៏មិនខុសពីថ្ងៃមុនៗដែរគឺមានដូចជាសៀវភៅសរសេរខ្មៅដៃបន្ទាត់ចលប់ក្តារឈ្នួនដីសហ្វឺតកែបលុបជាពិសេសជាងនេះទៅទៀតកូនៗត្រូវមានចាកូនត្រូវមានសៀវភៅសិក្សាគោលបន្ថែមទៀត កូនត្រូវមានសៀវភៅសិក្សាគោលថ្នាក់ទី1វិជាសាស្ត្រសិក្សាសង្គមចាអ្នកគ្រូសង្ឃឹមនឹងជួយជែកទៅលើកូនៗថាប្រកបជាបានត្រៀមសម្ភារៈដែលអ្នកគ្រូបានរៀបរាប់ខាងលើយកមកដាក់ក្បែរខ្លួនសម្រាប់ចូលសិក្សាជាមួយអ្នកគ្រូទាំងអស់គ្នាចាអរគុណកូនអញ្ចឹងតើកូនណាអាចឆ្លើយបានតើថ្ងៃមុនយើងរៀនមេរៀនអ្វីដែរកូនចាកូនគិតតិចមើលថ្ងៃមុនយើងរៀនមេរៀនអ្វីចាគឺវិជាសាស្ត្រឬក៏សិក្សាសង្គមកូន ចាថ្ងៃមុនគឺយើងរៀនមេរៀនមុខវិជ្ជាសិក្សាសង្គមចំពុកទី1ដែរកូនចាគឺចំពុកទី3មេរៀនទី1កូនចំពុកទី3ចាគឺមេរៀនទី1ឥឡូវកូនណាអាចរៀបរាប់ពីចាប្រាប់ពីចំណងជើងមេរៀនទី1តើចំណងជើងមេរៀនទី1យើងមានចំណងជើងដូចម្ដេចចាកូនប្រាប់បាននេះកូន ចាល្អណាស់អញ្ចឹងចំណងជើងមេរៀនទី1យើងគឺកិច្ចការខ្ញុំនៅផ្ទះនិងនៅសាលាសាលារៀនចាឥឡូវអ្នកគ្រូមានសំណួរបន្តទៀតកូនកូនត្រៀមខ្លួនឆ្លើយសំណួរទាំងអស់គ្នាតើកូនធ្វើកិច្ចការអ្វីខ្លះនៅផ្ទះចាតើកូនធ្វើកិច្ចការអ្វីខ្លះនៅផ្ទះយើងបានរៀនរួចហើយកូនយើងបានធ្វើកិច្ចការអ្វីខ្លះ ចាអញ្ចឹងនៅផ្ទះកូនបានជួយមើលប្អូនយ៉ាងម៉េចទៀតកូនចាឲ្យចំណៃសាមឬក៏បោកផ្ទះមានអីទៀតកូនចារៀបចំបត់ភួយយ៉ាងភ្ញាក់ពីគេងមកយើងចេះរៀបទុកដាក់កន្លែងដែលយើងដែលយើងគេងទៀតពូកែពូកែមែនតើកូនកូនរបស់អ្នកគ្រូតើកូនចាំមិនក្រៅពីអ្នកគ្រូសួរសំណួរកូនប៉ុណ្ណឹងអ្នកគ្រូឲ្យកូនធ្វើអ្វីថ្ងៃមុនណាកូនកូនចាំអត់ ពេលបញ្ចប់មេរៀនអ្នកគ្រូឲ្យកូនធ្វើអ្វីចាល្អណាស់គឺធ្វើកិច្ចការកិច្ចការផ្ទះអញ្ចឹងកិច្ចការផ្ទះរបស់អ្នកគ្រូគឺបានឲ្យកូនកូនត្រៀមឆ្លើយពេលដែលយើងត្រឡប់មកជួបអ្នកគ្រូវិញមិនយ៉ាងណោះចាអញ្ចឹងថ្ងៃមុនអ្នកគ្រូសួរសំណួរអ្វីដែរចាអ្នកគ្រូសួរថាតើការទៅសាលារៀនផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់កូនណាចាអញ្ចឹងកូនកូនត្រៀមឆ្លើយប្រាប់អ្នកគ្រូទាំងអស់គ្នា ចាគុនត្រៀមឆ្លើយប្រាប់អ្នកគ្រូមើលកូនចាចាប់ផ្ដើមទាំងអស់គ្នាចាអញ្ចឹងការទៅសាលារៀនផ្ដល់ផលប្រយោជន៍ជាច្រើនដល់កូនណោះមានដូចជាឲ្យកូនចេះអានចេះសរសេរយ៉ាងម៉េចទៀតកូនចាឲ្យកូនមានមិត្តភក្តិច្រើនចាអញ្ចឹងកូនចាំមើលចម្លើយដែលកូនបានប្រាប់អ្នកគ្រូហើយនឹងចម្លើយរបស់អ្នកគ្រូដែលនឹងធ្វើកំណែលើកដាក់ខៀនឲ្យកូនតាដូចគ្នាដែរឬទេ កូនៗដាក់ដៃលើតោះហើយបានមកមើលកណ្ដាលខៀនទាំងអស់គ្នាចាអញ្ចឹងកាលពីថ្ងៃមុនគឺយើងបាន
អ្នកគ្រូឲ្យយើងឆ្លើយនឹងសំណួរការទៅសាលារៀនផ្ដល់ផលប្រយោជន៍ដូចម្តេចខ្លះចានេះគឺជាចម្លើយរបស់អ្នកគ្រូអញ្ចឹងកូនកូនចាំផ្ទៀងផ្ទាត់មើលអ្វីដែលកូនបានឆ្លើយប្រាប់អ្នកគ្រូអំបញ្ញវិញនេះត្រឹមត្រូវដូចអ្នកគ្រូចាឆ្លើយដូចអត់ប្រាប់កូនដែរទេចាឥឡូវកូនមើលទាំងអស់គ្នាចាការទៅសាលារៀនផ្ដល់ផលប្រយោជន៍ដូចជាឲ្យយើងចេះអានសរសេរចាពេលដែលកូនទៅសាលារៀនកូនចេះអានទេកូនចាអញ្ចឹងបើកូនរៀនជាមួយអ្នកគ្រូកូនចេះអានហើយចេះសរសេរអត់កូនចាគឺយើងចេះសរសេរចាអញ្ចឹងត្រឹមត្រូវដូចអ្វីដែលកូនបានឆ្លើយប្រាប់អ្នកគ្រូហ៎ចាត្រឹមត្រូវឆ្លាតឆ្លាតមែនទែនកូនកូនរបស់អ្នកគ្រូពិតជាពូកែមែនណោះចាលើកបន្តទៀតធ្វើលំហាត់ចាអញ្ចឹងឲ្យយើងចេះធ្វើលំហាត់ទៀតអញ្ចឹងកូនចេះធ្វើលំហាត់ទេកូនចាចេះធ្វើលំហាត់អញ្ចឹងយើងមករៀនប្រកាសជាចេះច្រើនណាកូនណោះលើកពីនេះទៅទៀតចាមានការងារល្អចាមានការងារល្អអញ្ចឹងពេលដែលកូនធំឡើងកូនអាចមានការងារល្អធ្វើអញ្ចឹងរៀនយើងដើម្បីបានចំណេះដឹងនិងចំណេះធ្វើនៅថ្ងៃអនាគតរបស់កូនចាអញ្ចឹងមានលើសពីនឹងទៅទៀតមានភាពក្លាហានក្នុងការទំនាក់ទំនងទំនងចាអញ្ចឹងកូនកូនមករៀនកូនបានជួបជាមួយនឹងមិត្តភ័ក្តិចាកូនមានមិត្តភ័ក្តិច្រើនទេកូនចាមានមិត្តភ័ក្តិច្រើនហើយអញ្ចឹងកូនមានទំនាក់ទំនងជាមួយមិត្តភ័ក្តិអត់ចាគឺមានហើយជួបអ្នកណាទៀតក្រៅពីជួបមិត្តភ័ក្តិរបស់កូនចាគឺជួបលោកគ្រូអ្នកគ្រូចាអញ្ចឹងកូនមករៀនសប្បាយទេកូនបានជួបមិត្តភ័ក្តិច្រើនអញ្ចឹងចាសប្បាយជាងយើងនៅផ្ទះទៀតកូនណោះគឺយើងមានមិត្តភ័ក្តិយើងរៀនហើយយើងបានលេងផងចាអរគុណកូនកូនសម្រាប់ការឆ្លើយនិងសំណួរដែលជាកិច្ចការផ្ទះពីថ្ងៃម្សិលមិញចាឥឡូវអ្នកគ្រូនឹងទះដៃក្តីស្រឡាញ់ឲ្យកូនកូនទាំងអស់គ្នាចា1ទី3អបក្តីស្រឡាញ់1 2 3បេះដូងធំ1 1 2 3ស្រឡាញ់កូនកូនទាំងអស់គ្នាចាអរគុណកូនកូនអញ្ចឹងកូនកូនគួរឲ្យស្រឡាញ់ទាំងអស់គ្នាដែលបានចូលរួមយកចិត្តទុកដាក់ចាធ្វើកិច្ចការផ្ទះចាបន្តពីកិច្ចការផ្ទះតើអ្នកគ្រូនឹងមានអ្វីយើងមកបង្រៀនកូនកូនចាំមើលទាំងអស់គ្នាណាចាអរគុណកូនឥឡូវកូនកូនត្រៀមឆ្លើយនឹងសំណួររបស់អ្នកគ្រូតើរាល់ថ្ងៃកូនទៅសាលារៀនដែរឬទេចាកូនស្ដាប់សំណួររបស់អ្នកគ្រូម្ដងទៀតតើរាល់ថ្ងៃកូនទៅសាលារៀនដែរឬទេចាកូនទៅសាលារៀនដែរអត់កូនចាកូនទៅសាលារៀនកូនណាចាអញ្ចឹងរាល់ថ្ងៃកូនទៅសាលាកូនទៅសាលារៀនចាអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងលើកយកមេរៀនសិក្សាសង្គមជំពូកទី3មេរៀនទី1ដែលយើងនឹងសិក្សាបន្តកូនដាក់កូនតែដៃម្ដងកូន2ដងកូនដាក់ដៃលើតុកឲ្យកូនបានមកមើលក្តារខៀនចាអញ្ចឹងថ្ងៃនេះក៏យើងរៀនមេរៀនចាជំពូក3កូនមើលទាំងអស់គ្នាកូនស្ដាប់អ្នកគ្រូអានជំពូក3កិច្ចការប្រចាំថ្ងៃរបស់ខ្ញុំចាកូនកូនចូលរួមអានជាមួយអ្នកគ្រូចាប់ផ្ដើមជំពូក3កិច្ចការប្រចាំថ្ងៃរបស់ខ្ញុំចាកូនស្ដាប់បន្តមេរៀនទី1កិច្ចការខ្ញុំនៅផ្ទះនិងនៅសាលារៀនចាកូនចូលរួមអានជាមួយអ្នកគ្រូចាប់ផ្ដើមមេរៀនទី1កិច្ចការខ្ញុំនៅផ្ទះនិងនៅសាលារៀនចាអញ្ចឹងអ្នកគ្រូជ្រើសរើសចំណុចមួយបន្តពីថ្ងៃមុនគឺថ្ងៃមុនយើងរៀនដល់ចំណុចខថ្ងៃនេះគឺអ្នកគ្រូរៀនបន្តគឺចំណុចកចាកមុនទៅសាលារៀនចាកូនកូនចូលរួមអានជាមួយអ្នកគ្រូចាប់ផ្ដើមកមុនទៅសាលារៀនចាកូនកូនចូលរួមអានដោយខ្លួនឯងមកគាត់ចាអរគុណកូនកូនអញ្ចឹងយើងបានដឹងពីចំណងជើងមេរៀនដែលយើងត្រូវរៀនក្នុងថ្ងៃនេះហើយចាអញ្ចឹងបន្តទៀតនេះតើអ្នកគ្រូនឹងមានអ្វីយើងមកបង្ហាញកូនកូនចាំចូលរួមមើលទាំងអស់គ្នាណាចាកូនបានមកមើលក្តារខៀនមកកូននឹងឃើញអ្វីដែលអ្នកគ្រូនឹងត្រូវបង្ហាញបន្តទៀតក
ចាមកដល់ហើយតែនតែនតែនចានេះគឺជាអ្វីដែរកូនចានេះគឺជាកាកាតាកូនមានកាតាអត់ចាមានមានច្រើនឬក៏មានមានតែមួយកូនអូកូនខ្លះមានតែមួយកូនខ្លះមានច្រើនណាកូនណាកាតាកូនស្អាតស្អាតដូចអ្នកគ្រូបង្ហាញឯកូនចាមានស្អាតស្អាតស្អាតជាងនឹងទៀតកូនណាចាអញ្ចឹងនេះគឺជាកាតាបអញ្ចឹងកាតាបហ្នឹងយើងប្រើសម្រាប់ធ្វើអ្វីដែរកូនចាកាតាបហ្នឹងយើងប្រើសម្រាប់ដាក់ចាដាក់សៀវភៅដាក់អ្វីបានទៀតកូនណាចាអញ្ចឹងកូនចាំមើលបន្តទៀតតើអ្នកគ្រូនឹងមានអ្វីហើយយកមកដាក់នៅក្នុងកាតាបនេះណាអញ្ចឹងកូនចាំមើលទាំងអស់គ្នាចាអញ្ចឹងអ្នកគ្រូមាននេះអីគេកូនចាគឺជាសៀវសៀវភៅចាសៀវភៅហ្នឹងយើងឲ្យឈ្មោះថាសៀវភៅអ្វីចាគឺជាសៀវភៅសិក្សាសិក្សាគោលចាសៀវភៅសិក្សាគោលហ្នឹងមានឈ្មោះសៀវភៅអ្វីទៀតកូនចាគឺសៀវភៅគណិតវិទ្យាថ្នាក់ទី1កូនមានសៀវភៅគណិតវិទ្យាថ្នាក់ទី1ទេកូនចាមានឥឡូវកូនចាំមើលបន្តតើអ្នកគ្រូនឹងមានសៀវភៅសិក្សាគោលអ្វីទៀតចាអញ្ចឹងកូនមើលមើលនេះក៏ជាសៀវភៅសិក្សាគោលដែរតើយើងឲ្យឈ្មោះថាសៀវភៅអ្វីដែរកូនចាគឺសៀវភៅវិទ្យាសាស្ត្រសិក្សាសង្គមថ្នាក់ទី1កូនក៏មានអត់កូនចាមានអញ្ចឹងយើងនៅសៀវភៅមួយទៀតគាត់អាចឆ្លើយប្រាប់អ្នកគ្រូបានទេគាត់តើសៀវភៅសិក្សាគោលយើងមួយទៀតជាសៀវភៅអ្វីដែរចាឥឡូវចាំមើលគាត់ឆ្លើយត្រឹមត្រូវដែរឬទេតែនតែនតែនត្រូវអត់គាត់ចាត្រឹមត្រូវគឺយើងនៅសៀវភៅសិក្សាគោលភាសាខ្មែរថ្នាក់ទី1អញ្ចឹងគាត់មើលយើងមានសៀវភៅសិក្សាគោលចំនួនប្រមាណដែរគាត់ចាគឺចំនួន3ហើយយ៉ាងយើងយកសុភ័យហ្នឹងទៅដាក់នៅកន្លែងណាកូនចាគឺដាក់នៅក្នុងកាតាបរបស់កូននេះចាអញ្ចឹងគឺកូនដាក់នៅក្នុងកាតាបរបស់កូនកូនរូបកាតាបដូចអ្នកគ្រូធ្វើបង្ហាញមកចាអញ្ចឹងកូនយកវាទៅដាក់នៅក្នុងកាតាបណាតែនតែនតែននេះគឺជាអ្វីដែរកូនចានេះគឺជាសុភ័យសរសេរយ៉ាងសៀវភៅសរសេររបស់កូនក៏មានកម្របមានផ្លាកឈ្មោះដោយអ្នកគ្រូបង្ហាញឯកូនចាមានយ៉ាងសៀវភៅយើងត្រូវដាក់កម្របសរសេរឈ្មោះចាយ៉ាងថ្នាក់ទីឲ្យបានស្អាតដោយអ្នកគ្រូបង្ហាញកូនណាគឺជាទម្លាប់ដែលល្អហើយកុំឲ្យសៀវភៅយើងខោចានេះគឺជាសៀវភៅសរសេរកូនៗមានសៀវភៅសរសេរគ្រប់គ្នាណាចាមានហើយយើងយកសៀវភៅសរសេរដាក់នៅឯណាដែរកូនចាគឺដាក់ចូលនៅក្នុងកាតាបនេះដែរចាអញ្ចឹងបន្តទៀតអ្នកគ្រូនឹងមានអ្វីបង្ហាញក៏មើលទាំងអស់គ្នាចាមកដល់ហើយតែនតែនតែននេះគឺជាអ្វីកូនចានេះគឺជាខ្មៅដៃខ្មៅដៃយើងសម្រាប់ធ្វើអ្វីចាគឺសម្រាប់សរសេរអញ្ចឹងយើងត្រូវដាក់ចូលក្នុងសៀវចាសំទោសដាក់ចូលក្នុងកាតាបរបស់យើងជាមួយនឹងសៀវភៅរបស់យើងអបាញ់មិញចាអញ្ចឹងគឺយើងនៅមានអ្វីបន្តទៀតចាគឺជាលោបអញ្ចឹងដែលយើងយកជាលោបមកប្រើសម្រាប់ធ្វើអ្វីដែរកូនចាយើងត្រូវលោបវានៅពេលដែលយើងសរសេរខុសឬក៏សរសេរមិនបានស្អាតយើងចង់ឲ្យសរសេរស្អាតជាងមុនគឺយើងលោបហើយសរសេរម្ដងទៀតអញ្ចឹងកូនមានជាលោបគ្រប់គ្នានៅចាមានហើយអញ្ចឹងក៏យើងដាក់ចូលក្នុងកាតាបដែរចោះអ្វីនេះអ្នកគ្រូកំពុងតែកាន់នេះកូនចាអីគេចាគឺជាបន្ទាត់អញ្ចឹងកូនគិតមើលតើយើងប្រើបន្ទាត់សម្រាប់ធ្វើអ្វីកូនចាយើងប្រើបន្ទាត់សម្រាប់យើងកោសនៅក្រោមចំណងជើងនៃមេរៀនដោយអ្នកគ្រូកោសបង្ហាញកូននៅលើក្តារខៀននេះណានេះយើងប្រើបន្ទាត់សម្រាប់ដាក់មកគូដើម្បីឲ្យវាត្រង់ចាអញ្ចឹងក៏យើងដាក់ចូលនៅក្នុងកាតាបដែរចាអស់នៅកូនគិតមើលមកកូនណាឆ្លើយបានណាអស់នៅណាមានអីទៀតចាំមើលចាំនៅឥឡូវកូនមើលទាំងអស់គ្នានឹងមានអ្វីបន្តទៀតចាមកដល់ហើយនេះគឺជាអ្វីដែរកូនចានេះគឺជាក្តារឈ្នួនយើងប្រើសម្រាប់ធ្វើអ្វីកូនចាសម្រាប់សរសេរអញ្ចឹងក៏យើងមានក្តារឈ្នួនគ្រប់គ្នានៅកូន
ចាមានហើយអញ្ចឹងយើងត្រូវមានក្តារឈ្នួលម្នាក់បានមួយមកឬក៏មានកូនខ្លះមានច្រើនពីមួយទៀតឬលើសពីមួយទៀតណោះអញ្ចឹងយើងត្រូវមានរៀងខ្លួនដើម្បីពេលដែលយើងសិក្សាជាមួយអ្នកគ្រូគឺយើងងាយចាគឺយើងមានសម្ភារៈបានគ្រប់គ្រាន់អញ្ចឹងបើមានក្តារឈ្នួលយើងត្រូវមានអីកូនចាយើងត្រូវមាន fold ចាដើម្បីសរសេរនៅលើក្តារឈ្នួលអញ្ចឹងបើយើងមាន fold ហើយយើងត្រូវមានបង់លុបទៀតកូនណោះចាអញ្ចឹងយើងត្រូវចាក្រៅពីមាន fold បង់លុបយើងត្រូវមានដីសដែរកូនណោះអញ្ចឹងកូនខ្លះគាត់អត់មាន fold ទេក៏យើងត្រូវមានដីសចាអញ្ចឹងក៏យើងដាក់ចូលក្នុងកតាបរបស់កូនដែរចាអញ្ចឹងអ្នកគ្រូនឹងមានអ្វីបន្តទៀតកូនមើលទាំងអស់គ្នាចាមកដល់ហើយតែនតែនតែននេះគឺជាអ្វីដែរកូនចានេះគឺជាកាបូបកូនគិតមើលណោះយើងប្រើកាបូបនេះសម្រាប់ធ្វើអ្វីចាសម្រាប់ដាក់ខ្មៅដៃសម្រាប់ដាក់ជួរលោបដែលខួងចូលនៅក្នុងកាបូបនេះដើម្បីឲ្យវានៅជាមួយគ្នាដើម្បីយើងងាយរកកូនណោះចាអញ្ចឹងកូនក៏មានកាបូបដូចអ្នកគ្រូណាកូនចាកូនមានដែរកូនណោះពូកែមែនតើកូនរបស់អ្នកគ្រូមានសម្ភារៈច្រើនណាស់ណោះអញ្ចឹងយើងដាក់នៅក្នុងកតាបដែរចាំមើលបន្តទៀតអ្នកគ្រូនឹងមានអ្វីបន្តបង្ហាញកូនចាមកដល់ហើយតែនតែនតែនប្រហែលជាកូនមិនទាន់ដឹងថាជាអ្វីទេកូនណោះឥឡូវកូនទុទាយមើលអ្នកគ្រូទុកឲ្យពេលឲ្យកូនទុទាយឲ្យកូនឆ្ងល់មើលតើមានអ្វីនៅក្នុងប្រអប់នេះចាឥឡូវចូលរួមទុទាយទាំងអស់គ្នាចាកូនពូកែអ្នកគ្រូគិតថាកូនទុទាយបានត្រឹមត្រូវចង់ដឹងទេកូនចាចង់ដឹងឥឡូវចាំមើលចម្លើយដែលកូនបានទុទាយដែលអ្នកគ្រូទុកឲ្យកូនឆ្ងល់អមាញ់មិញហ៎អញ្ចឹងយើងចាំផ្ទៀងផ្ទាត់មើលតើអ្វីដែលកូនបានទុទាយត្រឹមត្រូវដែរឬទេចា1មើលតួណា2 3យេមានអីគេខ្លះកូនចាគឺមានខ្មៅដៃពណ៌មានខ្មៅដៃពណ៌អត់កូនចាមានអញ្ចឹងយើងប្រើខ្មៅដៃពណ៌សម្រាប់ធ្វើអ្វីដែរកូនចាសម្រាប់គូសរូបពេលយើងផាត់ពណ៌នៅលើរូបមិនអញ្ចឹងកូនណោះដើម្បីឲ្យកាន់តែស្អាតចារូបភាពរបស់ឯកូនគោគឺកាន់តែស្អាតជាងមុនចាអញ្ចឹងមានដូចជាខ្មៅដៃសរសេរយើងដាក់ក្នុងប្រអប់នេះដែរមានជួរលោបដូចខួងចាមានបន្តទៀតចាអញ្ចឹងកូនកូនគិតមើលសម្ភារៈដែលអ្នកគ្រូបង្ហាញទាំងអស់នេះតើយើងឲ្យឈ្មោះហៅថាសម្ភារៈអ្វីដែរកូនកូនគិតតិចមើលសម្ភារៈដែលអ្នកគ្រូបានបង្ហាញកូនទាំងអស់ដែលអ្នកគ្រូដាក់ចូលក្នុងកតាបអំបញ្ញមិញហ៎ជាសម្ភារៈអ្វីយើងឲ្យឈ្មោះជាសម្ភារៈអ្វីកូនចាឥឡូវកូនឆ្លើយបានទេចាអញ្ចឹងកូនចាំផ្ទៀងផ្ទាត់ចម្លើយដែលកូនឆ្លើយអំបញ្ញមិញប្រាប់អ្នកគ្រូតើត្រឹមត្រូវដែរឬទេណាចាអញ្ចឹងសម្ភារៈដែលកូនបានអ្នកគ្រូបានបង្ហាញឲ្យកូនបានឆ្លើយអំបញ្ញមិញនេះកូនចាំផ្ទៀងផ្ទាត់មើលចានេះគឺទាំងអស់នេះគឺហៅថាសម្ភារៈសិក្សាត្រឹមត្រូវដែរឬទេកូនចាត្រឹមត្រូវឆ្លាតមែនទែនកូនកូនរបស់អ្នកគ្រូចាអញ្ចឹងកូនស្ដាប់ដឹងទៀតណាសម្ភារៈដែលអ្នកគ្រូបានបង្ហាញកូនអំបញ្ញមិញទាំងអស់នេះគឺយើងហៅថាសម្ភារៈសិក្សាចាឥឡូវកូនកូនត្រៀមខ្លួនឆ្លើយសំណួរបន្តចាអញ្ចឹងតើកូនត្រូវទុកដាក់សម្ភារៈសិក្សាដូចម្ដេចដែរកូនចាកូនស្ដាប់សំណួររបស់អ្នកគ្រូម្ដងទៀតតើកូនត្រូវទុកដាក់សម្ភារៈសិក្សាដូចម្ដេចដែរចាកូនគិតបន្តិចមើលកូនចាអញ្ចឹងកូនត្រូវទុកដាក់សម្ភារៈនៅក្នុងកាតាបចាអញ្ចឹងពេលដែលកូននៅផ្ទះកូនទុកដាក់ឲ្យបានត្រឹមត្រូវចាអញ្ចឹងពេលដែលកូនមកថ្នាក់កូនទុកនៅកន្លែងដែលកូនអង្គុយហើយកូនទុកដាក់នៅលើតុនៅពេលដែលអ្នកគ្រូបង្រៀនកូនកូនកំពុងតែរៀនមួយអ្នកគ្រូកូនលើកសម្ភារៈដាក់នៅលើតុតាមអ្វីដែលអ្នកគ្រូត្រូវការចាអរគុណកូនដែលបានចូលរួមចាចូលរួមឆ្លើយនឹងសំណួររបស់អ្នកគ្រូឥឡូវនេះអ្នកគ្រូនាំកូនសម្រាប់បន្តិចចាអញ្ចឹងយើងមិនសម្រាកទៅណាឆ្ងាយទេគឺអ្នកគ្រូនាំកូនបន្ធូរអារម្មណ៍ដែលយើងបានឆ្លើយនឹងសំណួររបស់អ្នកគ្រូចាជាច្រើនហើយអញ្ចឹងអ្នកគ្រូនាំកូនសម្រាកដោយច្រៀងចម្រៀងនឹងធ្វើកាយវិការទៅតាមបទចម្រៀងដើម្បីឲ្យកូនបាត់ចុកចង្កេះ
ចា៎រួចដៃចា៎អញ្ចឹងកូនកូនទាំងអស់គ្នាក្រោកឈរឡើងឥឡូវកូនត្រៀមធ្វើកាយវិការទៅតាមបទចម្រៀងជាមួយអ្នកគ្រូហើយកូនចាស់កូនច្រៀងតាមអ្នកគ្រូដែរណាថ្ងៃនេះគឺអ្នកគ្រូជ្រើសរើសបទចម្រៀងមួយបទគឺសារិកាកៅពុតប្រាណចាអញ្ចឹងកូនធ្លាប់ហាត់ប្រាណនេះកូនចាធ្លាប់យើងហាត់ប្រាណដើម្បីអ្វីដែរកូនចាហាត់ប្រាណដើម្បីទទួលបាននៅសុខភាពសុខភាពល្អចាឥឡូវកូនកូនត្រៀមមើលអ្នកគ្រូទាំងអស់គ្នាហើយយើងនឹងធ្វើតាមអ្នកគ្រូណាចាចាប់ផ្ដើមរាប់ហើយ1 2 3សារិកាកែវអើយស៊ីអីកងកងសារិកាកែវអើយស៊ីអីកងកងកុមារត្រសំនាំគ្នាពុតប្រានអើយកែវកែវអើយអើយកែវកែវអើយយើងខំលើកដៃលើកជើងឲ្យបានយើងខំលើកដៃលើកជើងឲ្យបានខំពុនទាំងប្រានទើបសុខកភាពល្អអើអើអើងអើយអើអើអើងអើយចាអរគុណកូនកូនគឺចុះចាយ៉ាងម៉េចដែរកូនបានធូរអារម្មណ៍តិចនៅចាចុករយខ្នងណាកូនចាបាត់បាត់ចុករយខ្នងកូនណោះចាបាត់ស្ពឹកស្ពន់នៅចាបាត់ហើយឥឡូវកូនកូនទៀតដៃម្ដងពីរដងចាអញ្ចឹងយើងត្រឡប់មកសិក្សាបន្តទៀតអញ្ចឹងមុននឹងអ្នកគ្រូមកសិក្សាបន្តអ្នកគ្រូក៏មានសំណួរសួរកូនដែរអំបញ្ញមិញដែរមុនអ្នកគ្រូនាំកូនច្រៀងចម្រៀងនឹងចាហាត់ប្រាណទៅតាមបទចម្រៀងនេះយើងរៀនដល់ណាមិញកូនចាគឺយើងឆ្លើយនឹងសំណួររបស់អ្នកគ្រូកូនណាចាអញ្ចឹងយើងនឹងសិក្សាបន្តក៏អ្នកគ្រូនៅមានសំណួរបន្តទៀតកូនកូនបែរមកមើលក្តារខៀនអ្នកគ្រូនៅមានសំណួរបង្ហាញកូននៅលើក្តារខៀនចានេះគឺជាសំណួររបស់អ្នកគ្រូកូនត្រៀមស្ដាប់ទាំងអស់គ្នាចា៎ឥឡូវកូនកូនមើលមកក្តារខៀនហើយកូនស្ដាប់សំណួរដែរអ្នកគ្រូអានឲ្យកូនណាសំណួរតើមុនទៅសាលារៀនកូនត្រូវធ្វើអ្វីខ្លះចា៎កូនស្ដាប់ម្ដងទៀតតើមុនទៅសាលារៀនកូនត្រូវធ្វើអ្វីខ្លះចា៎ឥឡូវអ្នកគ្រូទុកពេលឲ្យកូនគិតបន្តិចតើមុនពេលទៅសាលារៀនកូនធ្វើអ្វីខ្លះណោះកូនគិតមើលចាអញ្ចឹងយើងគិតទាំងអស់គ្នាមើលតើមុនទៅសាលារៀនយើងធ្វើអ្វីខ្លះដែរចាគិតបានហើយនៅកូនចាបើគិតបានហើយកូនឆ្លើយប្រាប់អ្នកគ្រូវិញតើមុនទៅសាលារៀនកូនធ្វើអ្វីខ្លះណោះចាកូនរៀបចំកាតាបកូនណោះចាអញ្ចឹងអ្នកគ្រូសរសេរដាក់លើកដាក់ខៀនទាំងអស់គ្នារៀបចំកាតាបចាអញ្ចឹងកូនអាចត្រៀមចម្លើយផ្សេងទៀតចារៀបចំកាតាបចាកូនណាមានសំណួរមានចម្លើយផ្សេងទៀតទេកូនចាកូនមានចម្លើយអីផ្សេងទៀតអត់ចាស្លៀកពាក់កូនណាចាអញ្ចឹងស្លៀកពាក់ចាស្លៀកពាក់កូនគិតទៀតមើលតាមមុនទៅសាលារៀនយើងត្រូវធ្វើអ្វីខ្លះទៀតចាស្លៀកពាក់ហើយអស់នៅកូនរៀបចំកាតាបស្លៀកពាក់ហមមិនទេកូនចាយើងទៅសាលារៀនណាទៅសាលារៀនតែម្ដងណាទៅសាលារៀនច
ចាទៅសាលាទៅសាលារៀនចាអញ្ចឹងចម្លើយរបស់កូនមានច្រើនជាងនេះទៅទៀតកូនណាចាអញ្ចឹងអ្នកគ្រូបានកត់ចាចំនួន3ចម្លើយគឺរៀបចំកតាបស្លៀកពាក់ទៅសាលាទៅសាលារៀនចាអរគុណកូនកូនអញ្ចឹងចម្លើយរបស់យើងគឺមានលើសពីនេះទៅទៀតចាអញ្ចឹងគឺមានច្រើនជាងនេះទៅទៀតណាឥឡូវកូនតែដៃម្ដងកូន2ដងចាអញ្ចឹងបន្តទៀតនេះតើអ្នកគ្រូនឹងមានអ្វីបកបង្ហាញកូនចាកូនចាំមើលទាំងអស់គ្នាអ្នកគ្រូទុកពេលឲ្យកូនឆ្ងល់នៅចម្លើយសិនអញ្ចឹងចម្លើយអ្នកគ្រូបានកត់នៅលើក្តារខៀនហើយចាំមើលផ្ទៀងផ្ទាត់មើលអ្វីដែលកូនបានឆ្លើយអំបញ្ញមិញវាត្រឹមត្រូវដែរឬទេណាចាអញ្ចឹងកូនមើលមកទាំងអស់គ្នាមកចាតែនតែនតែនអ្នកគ្រូមានអ្វីខ្លះកូនចាអ្នកគ្រូមានរូបភាពឥឡូវអ្នកគ្រូបិទនៅលើក្តារខៀនចាអ្នកគ្រូបិទរូបភាពនៅលើក្តារខៀនឲ្យកូនមើលចាអញ្ចឹងកូនមើលរូបភាពទាំងអស់នេះកូនមើលឲ្យកូនសង្កេតមើលឲ្យកូនគិតថាមានរូបភាពអ្វីខ្លះចាកូនសង្កេតមើលទាំងអស់គ្នាមើលចាជារូបភាពអ្វីខ្លះដែរកូនចាជារូបភាពអ្វីខ្លះចាឃើញមានកតាបមានអីទៀតកូនឃើញមានក្តារឈ្នួនដីសមានអ្វីទៀតកូនរៀបរាប់ឲ្យអស់មើលចាគឺមានខ្មៅដៃចាសិភៅសិភៅនេះគឺជាសិភៅសិក្សាគោលវិទ្យាសាស្ត្រសិក្សាសង្គមថ្នាក់ទី1ចាមានអ្វីទៀតចាគឺមានកាបូបដែលនេះគឺកាបូបដែលយើងឃើញពេលមិញហ្នឹងគឺកាបូបនោះសម្រាប់ដាក់ខ្មៅដៃឬក៏ចោះលបចាមានបន្ទាត់មានអីទៀតកូនចាមានចោះលបអញ្ចឹងទាំងអស់នេះយើងឲ្យឈ្មោះថាជាសម្ភារៈអ្វីមិញកូនចាគឺជាសម្ភារៈសិក្សាឥឡូវកូនកូនចាំស្ដាប់អ្នកគ្រូអានណាគឺអ្នកគ្រូក៏មានពាក្យសម្ភារៈសិក្សានេះដែរកូនកូនមើលទាំងអស់គ្នាសម្ភារៈសិក្សាចាកូនស្ដាប់ម្ដងទៀតសម្ភារៈសិក្សាចាអញ្ចឹងសម្ភារៈសិក្សានេះគឺយើងមានទាំងអស់ហ្នឹងដែលយើងហៅថាជាសម្ភារៈសិក្សាអញ្ចឹងមានអាចមានលើសជាងនឹងទៅទៀតណាមានច្រើនជាងនេះទៅទៀតចាកូនកូនចូលរួមអានដោយខ្លួនឯងមើលកូនចាឆ្លាតមែនទែនកូនកូនរបស់អ្នកគ្រូចាអញ្ចឹងយើងនឹងមានអ្វីបន្តកូនចាំមើលទាំងអស់គ្នាចាមកដល់ហើយតែនចាកូនអ្នកគ្រូក៏មានរូបភាពដែរលោកអ្នកគ្រូបិទនៅលើក្តារខៀនដែរចាអ្នកគ្រូបិទនៅលើក្តារខៀនចាអញ្ចឹងកូនសង្កេតមើលរូបនេះមើលកូនអញ្ចឹងរូបកូនឃើញមានរូបអីខ្លះចាលោកអ្នកគ្រូដាក់ឲ្យស្មើឃើញមានរូបមនុស្សចារូបមនុស្ស3នាក់ណោះចាកូនមើលកូនគិតមើលគាត់យ៉ាងម៉េចដែរកូនអាចនិយាយពីរូបភាពនឹងបាននេះកូនកូនអាចសង្កេតហើយកូនឆ្លើយប្រាប់អ្នកគ្រូកូនឃើញអ្វីលើសពីនឹងទៅទៀតចាកូនឃើញមាននាឡិកាចាអញ្ចឹងកូនគិតមើលមានអ្វីលើសពីនឹងទៅទៀតកូនណោះកូនគិតថាទាំងពីរអ្នកនេះជាអ្នកណាកូនណោះចាទាំងពីរអ្នកនេះគឺជាឪពុកម្ដាយចាអញ្ចឹងគាត់គឺជាឪពុកម្ដាយហើយឃើញកុមារហ្នឹងគាត់កំពុងធ្វើដៃបែបនេះហ៎កុមារគាត់កំពុងធ្វើអ្វីកូនចាកុមារហ្នឹងគាត់កំពុងសំពះហ្នឹងសំពះបើសិនជាគាត់នេះស្ពាយកតាមានកតាមានអីសំពះជំរាបលាមែនទេកូនចាអញ្ចឹងគឺជំរាបលាណាកូនចាជំរាបលាឪពុកម្ដាយឥឡូវកូនកូនចាំស្ដាប់អ្នកគ្រូអានពាក្យនៅខាងក្រោមរូបភាពនេះណាជំរាបលាឪពុកម្ដាយចាកូនស្ដាប់ដឹងទៀតជំរាបលាឪពុកម្ដាយចាកូនកូនចូលរួមអានជាមួយអ្នកគ្រូចាប់ផ្ដើម
ជំរាបលាឪពុកម្ដាយចាអរគុណកូនកូនអានខ្លួនឯងបាននេះកូនចាបានអញ្ចឹងកូនកូនអានទាំងអស់គ្នាមើលចាឆ្លាតឆ្លាតមែនតើកូនកូនរបស់អ្នកគ្រូឥឡូវយើងបានរូបភាពចំនួនប្រមាណដែរកូនចាចំនួន2ឥឡូវកូនកូនត្រៀមខ្លួនបន្តមើលបន្តទៀតតើអ្នកគ្រូនឹងមានអ្វីយកមកបង្ហាញកូនបន្តទៀតតែនតែនតែនមកដល់ហើយចាអ្នកគ្រូក៏មានរូបភាពដែរឥឡូវក៏បិទនៅលើក្តារខៀនដែរណាចាអ្នកគ្រូនឹងបិទរូបនៅលើក្តារខៀនដែរចាអញ្ចឹងកូនមើលមើលកូនឃើញរូបអ្វីកូនសង្កេតហើយកូនគិតមើលរូបហ្នឹងរូបអ្វីចាគឺរូបក្មេងចាក្មេងប្រុសណាក្មេងប្រុសជាសិស្សយើងចាជាសិស្សកូនណាហើយគាត់កំពុងធ្វើអីកូនគិតមើលគាត់កំពុងធ្វើអីហើយយកដៃមកធ្វើបែបនេះចាគាត់កំពុងពាក់អាវហើយកូនគិតមើលតើកូនសិស្សចាគាត់យើងកូនមើលវាយ៉ាងម៉េចដែរកូនវាគាត់ហ្នឹងគាត់ទនួយបានស្អាតឬក៏អត់ស្អាតទេចាគាត់ទនួយបានស្អាតទេកូនណាហើយកូនចង់ស្អាតដូចគាត់ទេកូនចាចង់អញ្ចឹងកូនទនួយឲ្យស្អាតបានដូចគាត់មកពាក់ពីជើងអីឲ្យបានស្អាតអញ្ចឹងមកកូនណាចាអញ្ចឹងរូបភាពហ្នឹងគឺគាត់កំពុងតែយ៉ាងម៉េចមិញចាគឺស្លៀកពាក់ឲ្យដែរកូនឆ្លើយប្រាប់អ្នកគ្រូអមាញ់មាញ់ត្រូវនឹងចាពាក់នៅខាងក្រោមកូនពូកែមែនតើកូនឆ្លើយបានត្រឹមត្រូវណាឥឡូវកូនស្ដាប់អ្នកគ្រូអានស្លៀកពាក់ចាកូនចូលរួមអានជាមួយអ្នកគ្រូចាប់ផ្ដើមស្លៀកពាក់ចាកូនអានដោយខ្លួនឯងចាឆ្លាតឆ្លាតមែនតើកូនរបស់អ្នកគ្រូចាអញ្ចឹងកុមារនឹងគាត់ស្លៀកពាក់ចាកូនចេះស្លៀកពាក់សម្លៀកបំពាក់ដោយខ្លួនឯងណាកូនចាចេះហើយណោះអញ្ចឹងបើយើងចេះស្លៀកពាក់សម្លៀកបំពាក់ដោយខ្លួនឯងគឺកាន់តែល្អគឺយើងមិនឲ្យប៉ាម៉ាក់យើងពិបាកចារៀបចំស្លៀកពាក់ឲ្យកូនទៀតទេដោយសារកូនធំហើយចាអរគុណកូនកូនឥឡូវកូនកូនត្រៀមមើលបន្តទៀតតើអ្នកគ្រូនឹងមានអ្វីយកមកបង្ហាញកូនបន្តទៀតចាតែនតែនតែនមកដល់ហើយចាអ្នកគ្រូក៏មានរូបភាពដែរឥឡូវអ្នកគ្រូបិទរូបភាពនៅលើក្តារខៀនបន្តចាបន្តទៀតចាអញ្ចឹងកូនមើលកូនសង្កេតមើលថារូបនេះជារូបអ្វីកូនចារូបនេះគឺជាចាគឺជារូបកុមារទៀតហើយកូនណាកុមារីឬក៏កុមារាចាគឺកុមារាកូនណាចាអញ្ចឹងកូនគិតមើលកូនសង្កេតមើលទៀតមកគាត់កំពុងធ្វើអ្វីហ្នឹងចាគាត់កំពុងតែដើរចាគាត់កំពុងតែដើរកូនគិតមើលគាត់មានអ្វីទៀតចាគាត់មានកតាបចាអញ្ចឹងគាត់គិតគាត់ដើរទៅណាកូនណាចាដើរទៅសាទៅសាលាចាអញ្ចឹងគាត់ដើរទៅសាលាចាឥឡូវកូនស្ដាប់អ្នកគ្រូអានទាំងអស់គ្នាដើរទៅសាលាចាកូនចូលរួមអានជាមួយអ្នកគ្រូដើរទៅសាលាចាអរគុណអញ្ចឹងយើងមានរូបភាពចំនួនប្រមាណដែរកូនចាគឺចំនួន4កូនណាឥឡូវអ្នកគ្រូនឹងដាក់ចំណុចកចាដាក់ចំណុចកខចាខកខចាអញ្ចឹងគឺយើងមាន4ចំណុចគឺកខកខអញ្ចឹងអ្នកគ្រូនឹងឲ្យកូនកូនរៀបកខកខដោយបងលេខចាដោយបងលេខថារូបមួយណាយើងជាសកម្មភាពដំបូងមានថាយើងធ្វើអ្វីមុនគេកូនណាអញ្ចឹងយើងដាក់លេខកលេខប្រមាណចាកខកខហើយកូនស្ដាប់អ្នកគ្រូណែនាំម្ដងទៀតអញ្ចឹងគឺអ្នកគ្រូឲ្យកូនកូនដាក់លេខ
ចាគឺដាក់លេខទៅតាមអក្សរកខកខចាអញ្ចឹងកខកខកូនបងលេខគឺលេខ1ចាកលេខប៉ុន្មានខលេខប៉ុន្មានកលេខប៉ុន្មានទៅតាមសកម្មភាពចាដាក់ជាលំដាប់លំលំដោយចាឥឡូវកូនចាប់ផ្ដើមយកក្តារឈ្នួនហើយបងលេខដាក់អក្សរកខកខផងកូនណាអញ្ចឹងក៏កូនគិតថាលេខប្រមាណកូនគិតថាលេខ1ឬក៏លេខ2កូនដាក់មកចាខនេះកូនគិតថាជាសកម្មភាពទីប្រមាណឧទាហរណ៍ថាទី2កូនដាក់លេខ2មកយល់ទេកូនចាបើយល់ហើយយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាចាប់ផ្ដើមអ្នកគ្រូទុកពេលឲ្យចាអញ្ចឹងកូនដាក់កខកខដល់សរសេរនៅលើក្តារខៀនហើយកូនបងលេខចាដល់បងលេខចាឥឡូវអ្នកគ្រូដាក់ត្រេបែបនេះឲ្យកូនបងលេខតាមអ្នកគ្រូចារួចរាល់ហើយឬនៅកូនចាបោះរួចរាល់ហើយកូនកូនលើកក្តារឈ្នួនកូនឡើងចារួចរាល់កូនលើកក្តារឈ្នួនឡើងកូនចាឥឡូវកូនចាំផ្ទៀងផ្ទាត់ចម្លើយដែលកូនបានធ្វើជាមួយនឹងអ្នកគ្រូត្រឹមត្រូវដែរឬទេណាចាឥឡូវអ្នកគ្រូចាប់ផ្ដើមពិនិត្យមើលតើរូបភាពមួយណាយើងត្រូវដាក់មុនចាអញ្ចឹងចាអញ្ចឹងគឺរៀបចំសម្ភារៈនេះកូនខ្លះអាចរៀបចំតាំងពីយប់ហ៎កូនណោះពេលខ្លះកូនអានជាមួយនឹងប៉ាម៉ាក់ទៅកូនរៀបចំឲ្យហើយដាក់ក្នុងកាតាបចាតាំងពីយប់មកម្លេះអញ្ចឹងអ្នកគ្រូនឹងដាក់ឲ្យត្រូវនឹងរូបភាពអញ្ចឹងគឺដាក់លេខ1គឺមុនគេចាលេខ1ចាអញ្ចឹងបន្ទាប់ពីរៀបចំសម្ភារៈហើយគឺយើងស្លៀកពាក់កូនណាខ្ញុំចំណុចកងត្រូវលេខម៉ានកូនបើយើងស្លៀកពាក់បន្ទាប់ពីរៀបចំសម្ភារៈចាពី1មកម៉ានកូនចាគឺលេខ2ចាលេខ2នេះចានេះគឺសកម្មភាពទី2ចាអញ្ចឹងសកម្មភាពទី3គឺអ្វីកូនចាគឺជម្រាបលាឪពុកអើពងម្ដាយកុំផ្ទៀងផ្ទាត់មើលត្រូវអត់ចាគេត្រឹមត្រូវឥឡូវនៅសចាសកម្មភាពចុងក្រោយគឺជាសកម្មភាពទីម៉ានកូនចាគឺទី4ណាចាអញ្ចឹងកូនផ្ទៀងផ្ទាត់ចម្លើយដែលកូនបានធ្វើជាមួយអ្នកគ្រូត្រឹមត្រូវទាំងអស់គ្នាអត់ចាត្រឹមត្រូវប្រកែមែនតើកូនៗរបស់អ្នកគ្រូចាឥឡូវនេះអ្នកគ្រូនឹងរៀបរូបភាពដាក់ឲ្យត្រូវទៅតាមលំដាប់លំដោយណាចាហើយអ្នកគ្រូក៏នឹងសរសេរឡើងវិញចាអញ្ចឹងគឺរូបភាពទៅត្រូវទៅតាមលំដាប់លំដោយចាអញ្ចឹងគឺចំណុចខនេះគឺយើងត្រូវតាមលំដាប់លំដោយអញ្ចឹងយើងដាក់តែលេខមកចាកូនចាំមើលម្ដងទៀតចាអញ្ចឹងគឺ1យើងរៀបចំសម្ភារៈ2គឺស្លៀកពាក់ចាលេខ2ចាជម្រាបលាឪពុកម្ដាយលេខម៉ានកូនចាគឺលេខ3ចាអញ្ចឹងសកម្មភាពចុងក្រោយគឺលេខម៉ានកូនចាគឺលេខ4ដែលយើងទៅសាលាតើសាលារៀនចាអរគុណកូនយ៉ាងយើងមិញអំបញ្ញមិញគឺកូនកូនបានរៀបតាមលំដាប់លំដោយនៃសកម្មភាពដែលយើងមុនទៅសាលារៀនចាអញ្ចឹងកូនណាអាចនិយាយឡើងវិញបានណាតាមុនទៅសាលារៀនតាកូនត្រូវធ្វើអ្វីខ្លះចាអញ្ចឹងមុនទៅសាលារៀនយើងត្រូវរៀបចំសម្ភារៈចាស្លៀកពាក់មានអីទេកូនចាជម្រាបលាឪពុកម្ដាយចានឹងទៅសាលាចាទៅសាលាអញ្ចឹងកូនកូននៅចាំចម្លើយដែលអ្នកគ្រូបានសួរកូនអំបញ្មុនហ្នឹងឲ្យកូនបានរកចម្លើយកូននៅចាំឯងកូនចាឥឡូវយើងប្រៀបធៀបមើលតើចម្លើយដែលកូនបានឆ្លើយចាដើម្បីបានឆ្លើយមុនដែលពេលដែលយើងសិក្សានេះតើវាដូចនឹងចម្លើយដែលកូនបានឆ្លើយអត់ចាឥឡូវយើងចូលរួមមើលទាំងអស់គ្នាចារៀបចំកាតាបចារៀបចំកាតាបអញ្ចឹងយើងនឹងរៀបចំសម្ភារៈសិក្សាដូចគ្នាកូនអាចទទួលយកបានទេចាបានអញ្ចឹងត្រូវគ្នាចាត្រឹមត្រូវពូកែមែនតើឆ្លាតចាអញ្ចឹងមានអ្វីទៀតកូនច
ចាគឺស្លៀកពាក់អញ្ចឹងពេលដែលយើងសិក្សាមានស្លៀកពាក់អត់កូនចាមាននេះអញ្ចឹងត្រឹមត្រូវទៀតហ្នឹងមិនយ៉ាងណាកូនចាត្រូវទៀតហើយឆ្លាតឆ្លាតមែនតើកូនកូនរបស់អ្នកគ្រូចាមួយទៀតកូនឆ្លងទៅសាលារៀនអញ្ចឹងពេលដែលយើងរៀនចប់មានទៅសាលារៀននេះកូនចាមាននេះដើរទៅសាទៅសាលាអញ្ចឹងក៏ជាចំឡោយដែរត្រឹមដែលត្រឹមត្រូវពូកែពូកែមែនតើឆ្លាតឆ្លាតណាអ្នកគ្រូមិននឹកស្មានថាកូនទុតិយបានត្រូវទាំងអស់នឹងសោះពូកែណាកូនកូនរបស់អ្នកគ្រូពិតជាពូកែមែនតើចាអញ្ចឹងសរុបជារួមមកអ្នកគ្រូក៏មានចាក៏មានចម្លើយមួយទៀតដែរដែរនឹងត្រឹមត្រូវដូចនឹងចម្លើយរបស់កូនទាំងអស់គ្នាដែរអ្នកគ្រូយកចម្លើយរបស់កូនមកចាបង្ហាញកូនជារួមទាំងអស់គ្នានេះគឺជាចម្លើយដែលកូនបានឆ្លើយអំបញ្ញមិញចាអ្នកគ្រូក៏សរសេរបង្ហាញកូនគឺជាចម្លើយដែលកូនកូនបានឆ្លើយទាំងអស់គ្នាចាអញ្ចឹងមុនទៅសាលារៀនយើងត្រូវរៀបចំសម្ភារៈសិក្សាស្លៀកពាក់ឯកសណ្ឋានសិស្សជម្រាបលាឪពុកម្ដាយធ្វើដំណើរទៅសាលារៀនចាកូនកូនចូលរួមអានជាមួយអ្នកគ្រូចាប់ផ្ដើមមុនទៅសាលារៀនយើងត្រូវរៀបចំសម្ភារៈសិក្សាស្លៀកពាក់ឯកសណ្ឋានសិស្សជម្រាបលាឪពុកម្ដាយធ្វើដំណើរទៅសាលារៀនចាអរគុណកូនកូនដែលកូនៗត្រៀមខ្លួនឆ្លើយសំណួរបន្តហេតុអ្វីបានជាចាកូនកូនត្រូវធ្វើសកម្មភាពដែលអ្នកគ្រូបានរៀបរាប់ខាងលើហ្នឹងកូនគិតតិចមើលកូនចាហេតុអ្វីបានកូនត្រូវធ្វើសកម្មភាពទាំងអស់ហ្នឹងមុនពេលទៅសាលារៀនចាបានជាយើងត្រូវធ្វើសកម្មភាពទាំងអស់នេះមុនពេលទៅសាលារៀនព្រោះអ្វីដែរកូនចាព្រោះដើម្បីឲ្យកូនចាខ្លាចទៅជាក្មេងដែលមានទម្លាប់ល្អចាចេះទុកដាក់សម្ភារៈនិងមានចាសិលធម៌មានវិន័យដែលជំរាបលាពុកម្ដាយហើយយើងចាចេះស្លៀកពាក់សម្លៀកបំពាក់ដោយខ្លួនឯងនិងការធ្វើដំណើរទៅសាលារៀនបានត្រឹមត្រូវចាអញ្ចឹងទាំងអស់នេះហើយគឺជាអ្វីដែលកូនកូនត្រូវធ្វើមុនទៅសាលារៀនចាអរគុណកូនតែដៃម្ដង2ដងចាយលើកូនកូនត្រៀមទាំងអស់គ្នាលើកសិភើកិច្ចការផ្ទះយកកិច្ចការផ្ទះទៅធ្វើទាំងអស់គ្នាតែថ្ងៃនេះអ្នកគ្រូមានកិច្ចការផ្ទះអ្វីយើងមកឲ្យកូនធ្វើនៅផ្ទះណាចាកូនត្រៀមធ្វើកិច្ចការផ្ទះចាអញ្ចឹងកិច្ចការផ្ទះរបស់អ្នកគ្រូថ្ងៃនេះគឺឲ្យកូនកូនសរសេរចាកូនសរសេរឈ្មោះសម្ភារៈសិក្សាដែលកូនបានស្គាល់ហើយបានចំនួន3ចាអញ្ចឹងសម្ភារៈសិក្សាដែលកូនបានស្គាល់កូនសរសេរមកដាក់លេខមក1 2 3មកគឺកូនសរសេរឈ្មោះសម្ភារៈដែលកូនសិក្សាអញ្ចឹងកូនអាចសរសេរតែឈ្មោះសម្ភារៈចូលក្នុងសៀវភៅកូនមិនបាច់សរសេរនេះអក្សរដែលអ្នកគ្រូសរសេរខាងលើកូនអត់បាច់សរសេរណាចាអ្នកគ្រូទុកពេលឲ្យកូនសរសេរលេខ1 2 3ញ៉ាំដល់ផ្ទះវិញកូនសរសេរសម្ភារៈសិក្សាដែលកូនស្គាល់ឲ្យបានចំនួន3ចាអញ្ចឹងកូនអាចរកលើសពី3បានកាន់តែល្អទៀតចារៀបរាល់ឲ្យឬនៅកូនសរសេរលេខ1 2 3ចាបាទរួចរាល់ហើយមេរៀនអ្នកគ្រូក៏បានដល់ទីបញ្ចប់ដែរចាអ្នកគ្រូក៏សូមអរគុណកូនកូនដែលបានយកចិត្តទុកដាក់សិក្សាជាមួយអ្នកគ្រូចាអញ្ចឹងក្រោយពីកូនរៀនជាមួយអ្នកគ្រូហើយកូនកុំភ្លេចណាឧស្សាហ៍លាងសម្អាតដៃកូនឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូជែលឬក៏អាល់កុលដើម្បីកូនកូនជៀសផុតពីជំងឺផ្សេងៗជាពិសេសជំងឺប្រភេទថ្មីគឺជំងឺ COVID-19កូនអាចមើលការបង្រៀនរបស់អ្នកគ្រូឡើងវិញនៅលើកញ្ចក់ទូរទស្សន៍ទូរទស្សន៍កូ2ទូរទស្សន៍ដេជោ DTV និងទូរទស្សន៍ខ្សែការ25រាជធានីខេត្តចា៎ហើយយើងនឹងជួបគ្នានៅពេលវេលានឹងម៉ោងដដែលចា៎សូមអរគុណសូមជម្រាបលា